នៅក្នុងអង្គភាពនីមួយៗមនុស្សមានច្រើនប្រភេទប៉ុន្តែនេះខ្ញុំសូមលើកមនុស្ស4ប្រភេទមកជជែកនោះ4ប្រភេទទី1និយាយច្រើនប៉ុន្តែមិនសូវធ្វើការមនុស្សប្រភេទនេះគាត់អត់ចូលចិត្តនិយាយជួបពិសេសនៅពេលដែលជួបថ្នាក់ដឹកនាំរបស់គាត់ពិសេសនៅពេលដែលជួបក្រុមការងារផ្សេងៗរបស់គាត់គឺគាត់តែងតែនិយាយល្អពីគាត់ផលិតផលគាត់ធ្វើនេះគាត់ធ្វើនោះគាត់ធ្វើបានប្រសើរល្អប្រសើរអីចឹងទៅគាត់មិនសូវធ្វើការប៉ុន្តែគាត់ប្រកែកនិយាយច្រើនហើយមួយទៀតអាចទៅចេះទៀតនៅពេលប្រជុំរងរងឬក៏ថ្នាក់លើដាក់ការងារឲ្យគឺគាត់និយាយច្រើនណាស់បន្តវាច្រើនណាស់គាត់ចេះគាត់ចុះតាមគណិតគាត់តាមស្អីស្អីអីសពបែបយ៉ាងចឹងទៅតែនៅមើលលទ្ធផលការងារគាត់អត់ស្ទើរធ្វើទេតែបើសិនជានិយាយគឺនិយាយច្រើនគាត់ដាក់ផែនការធ្វើផែនការមេឲ្យអីគឺគាត់ប្រកែកគាត់តវ៉ាច្រើនគាត់និយាយច្រើនគាត់តវ៉ាគាត់ប្រកែកសិតចេះសិតចុះអីប៉ុន្តែអត់ធ្វើការអត់ស្ទើរធ្វើការពេលទី2គាត់ធ្វើការប៉ុន្តែគាត់មិនស្ទើរនិយាយរឿងទី1មនុស្សប្រភេទនេះគឺគាត់ធ្វើការតាមទូរទស្សន៍តាមផែនការប្រព័ន្ធប៉ុន្តែគាត់មិនចូលចិត្តនិយាយអែបអបនិយាយពូតប្រាប់អ្នកនេះអ្នកនោះប្រាប់ថ្នាក់លើថាគាត់ធ្វើបានល្អគាត់ធ្វើមិនចេះត្រូវមិនចេះខុសអីគាត់អត់និយាយទេគឺគាត់ពឹងផ្អែកទៅលើការងារលទ្ធផលការងាររបស់គាត់ថ្នាក់ដឹកនាំថ្នាក់លើមើលឃើញពីព្រោះគាត់អាចគាត់ធ្វើការងារច្រើនបានលទ្ធផលអញ្ចឹងថ្នាក់លើមើលឃើញមិនចាំបាច់គាត់និយាយពីនេះនិយាយពីនោះហើយបើនិយាយរឿងម្ល៉េះទៀតនៅពេលប្រជុំក៏ដោយធ្វើផែនការក៏ដោយគាត់មិនសូវចូលរួមទេអាមិនសូវនិយាយទេអាភាសាការងារអត់ប្រយោជន៍គឺគាត់មើលផែនការគាត់ទទួលផែនការគាត់ធ្វើតាមផែនការជោគជ័យតាមផែនការតាមទូរទស្សន៍របស់គាត់គាត់អត់ជាមនុស្សមួយតវ៉ាច្រើនអត់ជាមនុស្សមួយនិយាយច្រើនអត់ប្រយោជន៍ដូចប្រភេទទី1ទេតែគាត់ធ្វើការរីឯប្រភេទទី3ធ្វើការផងនិយាយផងមានន័យថាគាត់ធ្វើការច្រើនហើយក៏គាត់ចូលរួមគំនិតច្រើនដែរផ្ដល់គំនិតច្រើនដែរហើយបើយើងនិយាយមួយទៀតយើងអាចនិយាយថាមនុស្សនឹងដាក់មេដាក់ផែនការធ្វើផែនការដាក់កិច្ចការឲ្យគឺគាត់តវ៉ាគាត់និយាយចេះលើផែនផលចូលលើផែនផលចេះប៉ុន្តែការងារគាត់ធ្វើមិនគាត់បន្តវាហើយគាត់អត់ធ្វើទេមិនមានន័យថាបកកែកគឺថ្នាក់ដាក់ថ្នាក់លើដាក់មកគឺខុសគាត់អត់ធ្វើទេមិនគឺគាត់និយាយលើលើថែផលគាត់និយាយចូលរួមគំនិតគាត់និយាយប៉ុន្តែគាត់នៅគាត់ធ្វើការបានសម្រេចនឹងគាត់ធ្វើការផងនិយាយផងចំណែកឯប្រភេទទី4អត់ធ្វើការអត់និយាយអត់ខ្វល់មេដាក់មកបាទហើយយកទៅលទ្ធផលជោគជ័យមិនជោគជ័យគឺគាត់អត់ខ្វល់គាត់អត់ធ្វើការគាត់អត់កើតទុកពីរឿងលទ្ធផលអញ្ចឹងមេដាក់ទៅបាទមេប្រមូលទៅនៃប្រមូលបាយការបាទប៉ុន្តែអត់តែឃើញលទ្ធផលអត់ធ្វើការដូចមនុស្សប្រភេទហ្នឹងគឺមិននិយាយមិនធ្វើការដូចមនុស្សដេកលក់ហ្នឹងនោះដេកលក់ប្រហែលទៅប្រជុំម្ដងម្ដងអីហ្នឹងគឺដូចនោះដេកលក់នរណានិយាយអីនិយាយទៅគំនិតក៏មិនចូលរួមបាយការក៏មិនព្រៃការនរណាដាក់អីដាក់ទៅធ្វើអីធ្វើទៅផែនការមិនផែនការទៅប៉ុន្តែគាត់មិននិយាយគាត់មិនតវ៉ាគាត់មិនអីទាំងអស់ដឹងតែបាទបាទប៉ុន្តែអត់ធ្វើនឹងប្រភេទទី4